សូមជម្រាបសួរចាប្រគុណម្ចាស់គ្រប់ព្រះអង្គនិងធម្មញាទាំងអស់សូមគោរពដោយទឹកចិត្តជ្រះថ្លាចាសូមថ្វាយបង្គំព្រះរតនង្ត្រៃសំជាងចង្រៃតោសាំងនុងអសាំងឆេះខ្លាំងកំឡាំងក្រៃលែងតើអើយដោះវិញគ្មានអ្វីខ្លាំងដោត្រូវកាត់ពីតិចត្រូវក្តិចពីតត្រូវអត់អើយរូចផត់តងដែលខឹងអ្នកប្រាជ្ញបរានបានឲ្យដំណឹងថាបើកុំខឹងទៅហៅខន្តីគេឈ្នះចំយើងកុំខ្មាស់អ្វីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាទ្រព្យគូកប់កំផ្កាងឡងទ្រព្យកាន់ឡើងក្នុងលោកទាំងមូលខន្តីជារឹងបងជាបណ្ដលខន្តីជាមូលមេធัวទាំងអង្គខន្តីជាយានជាស្ពានសប្បុរស
ស្រ័យខន្តីខន្តីសច្ចចង្ទុកជាទំនុកចិនតលពិភពជាមលុបសាងស្នាជាទីច្រកមនុស្សនឹងតែផ្ដាដែលបានសិក្សាពីធម៌ខន្តីសូមអនុមោទនាសូមគោរពសូមចាប់ឲ្យញាតិញោមពុទ្ធបរិស័ទញាតិញោមពុទ្ធបរិស័ទ